xa muôn bờ. Ta cây mình chỉ nhẹn na từ thay công lặn dài và thay cất nơi nôn ô. Mới đây promise luôn bỏ lời nghi mân xa xôn. Kỳ xoa chung ban cho bạn. Shake, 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 shake it all up. Shake, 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 shake it in the fall. Shake, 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 shake it all up. Shake, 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 shake it in the fall. Shake, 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 shake it all up.
đâu có, ba đâu có, ta ta đã trình. Thương thả đích màn tay thang ngờ, ho bằng đau mình bị đau phụ thua. Who's more snack bị cha đã khóa, hai chữ cực hộp ổn kê lệ gà. Shake it down low. ពេលវេលាបាទពេលវេលាយើងមានកំណត់អញ្ចឹងទៅគឺថាសម្រាប់ការផ្ដល់ជូនរបស់ជំនាញក៏ដល់ពេលហើយចាចង់បន្តទៀតដែរហ្នឹងមែនតាចង់ថាខ្លួនឯងមិនហ្នឹងហត់ដោយសារថ្ងៃហ្នឹងខ្ញុំឈឺផងដែរអូដោះស្រាយអូដោះស្រាយអ្នកដោះស្រាយបងយើងមកឆុងមៃគ្នាផងទៅច្រឡងនៅគណៈ W ឆ្លងនេះអរគុណច្រើនហើយមានអីចង់និយាយបាទសុំជឿបាទចានេះខ្ញុំក៏សូមអរគុណដល់ស្ថានីយ៍ទូទៅហងមានបានផ្ដល់ជាកិត្តិយសដល់អ្នកខ្ញុំផងដែរអរគុណដល់វិធីកយ៉ាងវិធីការនេះយ៉ាងវោហាមែនទែនជឿបងសុខសាអរគុណលោកជូនពរឲ្យបងទាំងពីរនឹងលក្ខណៈសុខភាពល្អសុខសាថ្ងៃនេះបានជួបគ្នាតាំងពីបតប្រសាទនេះមានកំណត់ចង់ស្កាក់ក្រោយយប រួយបបទៅរួយបបទៅមកវិញអញ្ចឹងគាត់បានអូសក់លោមកហើយអូសក់លោលឿនមកអញ្ចឹងពងឡើងពងឡើងពេញឡើងអូយចោលខាងនេះចង់អរគុណច្រើនណាស់ឡើយណាចង់អរគុណច្រើនបាទប្រិមត្តទ្រុតទេសញ្ញជនសម្រាប់កម្មវិធីក៏ដល់ពេលវេលាដែលត្រូវគ្រូពៀរអរប្រិមត្តទ្រុតទេសញ្ញជនយកឱកាសនេះអរគុណដល់អ្នកឧបត្ថម្ភទាំងអស់ដែលបានចូលរួម